ឥឡូវយើងសូមបង្ហាញអំពីសេវាកម្មបាញ់ laser ជំរុញរោមឃ្លៀណាហើយសម្រាប់បងប្អូននៅកອບមានពេលវេលាក្នុងការបោះរោមឃ្លៀកោរោមឃ្លៀឬក៏ពេលដែលយើងបោះឬកោឲ្យធ្វើរោមឃ្លៀយើងនឹងឆាប់ដោះមានសភាពរឹងក្រាស់ធ្វើចាក់ឃ្លៀឬរមាស់ឃ្លៀអីហ្នឹងណាអញ្ចឹងយើងអាចជ្រើសរើសចាប់សេវាកម្មបាញ់ជំរុញរោមបានសម្រាប់ចាប់សេវាកម្មបាញ់ជំរុញរោមនេះគឺអត់មានការឈឺចាប់អីគេសម្រាប់សេវាកម្មដែលយើងបង្ហាញជូននេះគឺប្រភេទសេវាកម្មបាញ់ laser ជំរុញរោមឃ្លៀណាអញ្ចឹងសម្រាប់សេវាកម្មនេះគឺយើងជឿត្រឹមតែមកចាប់សេវាកម្មគឺធានាថារោមឃ្លៀយើងគឺលេងដោះតែម្ដងសម្រាប់សេវាកម្មបាញ់ជំរុញរោមឃ្លៀនេះគឺយើងអត់មានកំណត់ចំនួនដងជូនគាត់ទេដោយសារយើងបាញ់ទៅតាមប្រភេទគោលរោមព្រោះអ្នកខ្លះក៏មានគោលរោមជ្រៅយើងអាចបាញ់ក្នុងរយៈពេលច្រើនដងជាងអ្នកដែលមានគោលរោមរាក់ឬក៏រោមស្ដើងអញ្ចឹងអ្នកក៏ចាប់សេវាកម្មបាញ់ជំរុញរោមនេះគឺយើងអត់មានកំណត់ចំនួនដងជូនគាត់ទេគឺយើងបាញ់តតែរោមគាត់គឺលេងដោះតែម្ដងអញ្ចឹងអ្នកខ្លះអាចបាញ់ចន្លោះ8ដងអ្នកខ្លះ10ដងអ្នកខ្លះ12ដងអញ្ចឹងសម្រាប់បងប្អូនអ្នកគាត់ជំនឿថាគាត់អត់ចូលចិត្តទុករោមឃ្លៀគាត់រំខានគាត់មានពេលវេលាក្នុងការដកឬក៏កោអញ្ចឹងណាយកគាត់អាចអញ្ជើញមកដល់ហាងដែលមានទីតាំងនៅក្នុងបរិយាកាសថ្មីចការដងកំពង់ទី1ផ្ទះលេខ 92A ផ្លូវលេខ 7 និយាយទៅទីតាំងគឺងាយស្រួលរកខ្លាំងមែនតែនហើយសម្រាប់បងប្អូនអ្នកគាត់អត់ចង់មកដល់កន្លែងទេគាត់អាចខលសាកសួរព័ត៌មានឬអាច inbox មកផេកហើយសម្រាប់នៅហាងយើងគឺមានសេវាកម្មច្រើនមែនតែនមិនចំពោះតែសេវាកម្មជំរុញរោមទេហើយសម្រាប់គាត់ថាគាត់ដងហ្នឹងគឺយើងពិចារណាយកមកហាងជូនពីសេវាកម្មជំរុញរោមព្រោះសេវាកម្មជំរុញរោមហ្នឹងទី1គឺតម្លៃធូរថ្លៃហើយមានការ discount ដល់តែ 50% សម្រាប់បងប្អូនអ្នកគាត់មកដល់ហាងធ្វើការ check in សម្រាប់តម្លៃពេញគឺយើង discount ជូនគាត់ដល់ទៅ 50% អញ្ចឹងតម្លៃជំរុញរោមឃ្លៀកមកកញ្ចប់គឺនៅសល់ត្រឹមតែ50ដុល្លារហើយសម្រាប់50ដុល្លារហ្នឹងគឺយើងបាញ់តតែរោមឃ្លៀកគាត់ហ្នឹងគឺលេងដល់តែម្ដងនិយាយទៅគឺត្រឹមតែមកកញ្ចប់សេវាកម្មឯងមិនថាមិនចំពោះតែរោមឃ្លៀកឯងមិនថារោមដៃរោមជើងរោមប៊ីគីនីរោមមុខរោមខ្នងរោមពុកមាត់ពុកចង្កានិយាយទៅគឺរោមគ្រប់ចំណុចនៃរាងកាយរបស់គាត់ដែលគាត់ពេញចិត្តហ្នឹងអ្នកខ្លះគាត់ចូលចិត្តមានរោមមុខអ្នកខ្លះគាត់អត់ចូលចិត្តរោមជើងឬក៏រោមដៃអញ្ចឹងគឺយើងអាចធ្វើការបាញ់ជំរុញបានហើយសម្រាប់ចាប់នៃរោមនីមួយៗគឺតម្លៃខុសគ្នាបើសិនជាបងប្អូនគាត់ចង់ច្បាស់គឺគាត់អាចខំសាកសួរព័ត៌មានឬគាត់អាច inbox មកផេកបានហើយសម្រាប់សេវាកម្មជំរុញរោមនេះគឺយើងមានការបញ្ចុះតម្លៃដល់តែ 50% សម្រាប់បងប្អូនដែលគាត់ចូលមកដល់ហាងធ្វើការ check in ហើយសម្រាប់សេវាកម្មជំរុញរោមនេះផងដែរគឺយើងជឿត្រឹមតែមកចាប់សេវាកម្មទេគឺយើងធានាថារោមឃ្លៀកយើងគឺលេងដោះតែម្ដងគឺយើងបាញ់មិនមែនចង់និយាយថាមកចាប់នោះយើងមិនបាញ់តែម្ដងទេគឺយើងអាចបាញ់ចន្លោះ8ដង10ដងឬ12ដងទៅតាមប្រភេទគោលរោមអតិជនដែលថាអតិជនខ្លះគាត់មានប្រភេទគោលរោមគាត់រៀងជ្រៅហើយរោមគាត់ក្រាស់អញ្ចឹងយើងត្រូវការពេលវេលាបាញ់ក៏ច្រើនដងអញ្ចឹងអ្នកដែលគាត់មានគោលរោមរាក់ឬក៏រោមគាត់រៀងស្ដើងអញ្ចឹងយើងទៀមទាការបាញ់ក៏ចំណាយពេលវេលាឬក៏ចំនួនដងនោះក៏តិចជាងដែរប៉ុន្តែសម្រាប់អ្នកដែលគាត់ជាវកញ្ចប់ជំរុញរោមហ្នឹងគឺធំតែមកកញ្ចប់ហើយគឺយើងធានាជូនលើការឋានលេងដោះឡើងវិញតែម្ដងជឿត្រឹមតែមកកញ្ចប់វិញនិយាយទៅគឺយើងអាចច្នៃពេលបាញ់ធ្វើតែកន្លះម៉ោងឬក៏ម៉ោងតាមប្រភេទ
ភេទរោងនិយាយទៅចាប់ពេល2ឬ3អាទិត្យយើងត្រូវអញ្ជើញមកបាញ់ម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់អញ្ជើញមកបាញ់ទៀងទាត់និយាយទៅសិទ្ធិភាពគឺយើងនិយាយទៅសិទ្ធិភាពគឺយើងមើលឃើញតាំងពីលើកទី1តែម្ដងសម្រាប់បងប្អូនដែលគាត់មិនធ្វើសេវាកម្មលើកទី1ហ្នឹងជាធម្មតាវិធីក្នុងការដែលយើងបោះរោងឃ្លៀឬក៏ដោះរោងឃ្លៀឬកោរោងឃ្លៀអញ្ចឹងចាប់ពេលតែ3ទៅ5ថ្ងៃជាធម្មតាគឺរោងថ្មីយើងដោះហើយហើយរោងថ្មីដោះនោះវាមានសិទ្ធិភាពប្រក្រាស់រងធ្វើឲ្យចាក់ឃ្លៀយើងធ្វើឲ្យរមាស់ហើយចំណុចគល់រោមខ្លះទៀតបើសិនជាវាអត់ចង់និយាយថាឲ្យគល់រោមវាអត់ដោះចេញទេវាធ្វើឲ្យកកផ្ទុះនៅគល់រោមយើងធ្វើឲ្យមានស្នាមខ្មៅឬតាមគល់រោមអញ្ចឹងណាអញ្ចឹងសម្រាប់ការបាញ់នេះគឺទី1គឺវាចិតគល់រោមហើយអ្នកនេះគាត់មានបញ្ហាណាឃ្លៀពកទួលហើយលើឃ្លៀអីគឺវាជួយបានដល់ទៅ 80-90% តែម្ដងហើយបងប្អូនដែលគាត់មានបញ្ហាឃ្លៀគាត់ឡើងទទួលដោយសារការបោះរោមឃ្លៀដោះរោមឃ្លៀឬកោរោមឃ្លៀអីហ្នឹងគាត់អាចជួយរកចំសេវាកម្មបាញ់ជំរុំរោមបានមិនធ្វើមកធ្វើឲ្យរោមយើងជ្រុះហើយធ្វើឲ្យគល់រោមយើងរៀបស្មើធ្វើឲ្យឃ្លៀយើងម៉ត់ទៀតគ្រាន់ថាវាអាចជួយឲ្យបាត់ក្លិនឬក៏ជួយឲ្យឃ្លៀយើងសហើយព្រោះថាការបាញ់ឃ្លៀសគឺយើងមានសេវាកម្មផ្សេងទៀតណាហើយសម្រាប់ហាង M2N យើងហ្នឹងក៏មានសេវាកម្មច្រើនតែប៉ុណ្្នឹងផ្នែកសម្ភារសម្រាប់បងប្អូនគាត់មានបញ្ហាមុខមិនថាបញ្ហាមុខមុនមុខជាំអាចរួយវាជួយសាច់ដុសខ្លែបកាស្បូនឬក៏កាត់ពីជ្រុញអីទៅគឺមានគ្រប់ប្រភេទតែម្ដងយើងក៏មានតម្លៃជាកញ្ចប់ជូនសម្រាប់កញ្ចប់ព្យាបាលដូចជាកញ្ចប់ព្យាបាលអាចរួយជ្រៅអាចរួយរាក់កញ្ចប់ព្យាបាលមុននិយាយទៅគឺយើងមានការបញ្ចុះតម្លៃជូនសម្រាប់ខែហ្នឹងគឺសម្រាប់ laser ព្យាបាលមុខគឺយើងមានការបញ្ចុះតម្លៃដល់30%សម្រាប់ laser ជំរុះរោមគឺយើងមានការបញ្ចុះតម្លៃរហូតដល់ដល់50%អញ្ចឹងសម្រាប់បងប្អូននៅគាត់ជើញមកសម្រាប់ខែហ្នឹងគឺចំណេញច្រើនមែនតែនយើងគ្រាន់តែម្ដងហាងធ្វើការ check in គឺយើងទទួលបានការបញ្ចុះតម្លៃ50%ទៅលើសេវាកម្មជំរុះរោមអញ្ចឹងសម្រាប់បងប្អូននៅគាត់និយាយទៅគាត់ពេញចិត្តរោមខ្លួនគាត់ចំណុចណាមួយមិនថារោមមុខរោមដៃរោមជើងរោមពុកមាត់ពុកចករោមធុងរោមខ្នងឬក៏រោមប៊ីគីនីគឺយើងមានបាញ់ជំរុះទាំងអស់ណាគ្រាន់តែថាតម្លៃនៅចំណុចនីមួយៗគឺខុសគ្នាចောင်းសិនបងប្អូនគាត់ចង់ជ្រាបពីបញ្ហាតម្លៃច្បាស់គាត់អាចអញ្ជើញមកហាងឬក៏អាចinbox មកពេកឬក៏អាចខលតំណងតាមរយៈលេខទូរស័ព្ទដែលយើងដាក់ caption ខាងលើហ្នឹងណាសម្រាប់បងប្អូននៅគាត់បារម្ភខ្លាចបាញ់ទៅវាធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្វើយើងមានការឈឺចាប់ចង់និយាយថាសម្រាប់សេវាកម្មបាញ់ជំរុះរោមមួយគឺអាចមានធ្វើឲ្យយើងឈឺចាប់ឬក៏ប៉ះពាល់ដល់សុខភាពទេគឺធានាសុខភាពនិងគុណភាពជូន 100% តែម្ដងនិយាយទៅគឺអាចមានការឈឺចាប់អីទាំងអស់គ្រាន់តែបងប្អូនចំណាយពេលកន្លះម៉ោងក្នុងការអញ្ជើញមកបាញ់ណាហើយសម្រាប់បងប្អូននៅគាត់មានបញ្ហាក្បាលពោះធំដើមដៃធំក៏ផ្លូវឬក៏ពូនជើងធំក៏យើងមានសេវាកម្មអត់សម្រោសម្រាប់បងប្អូនដែលគាត់ចង់និយាយថាគាត់អត់ហ៊ានញ៉ាំថ្នាំគាត់អត់ហ៊ានចាក់ថ្នាំសម្រោអញ្ចឹងក៏យើងមានការអត់សម្រោទៀងដោយម៉ាស៊ីនផងដែរសម្រាប់តម្លៃក៏យើងមានជាកញ្ចប់ជូនផងដែរណាសម្រាប់តម្លៃជាកញ្ចប់មួយបើសិនជាបងប្អូនចាប់អារម្មណ៍ឬក៏មានបញ្ហាចង្អល់ពាក់ព័ន្ធនឹងបញ្ហាសំខាន់ណាមួយគាត់អាច inbox មកពេកឬក៏អាច call ផ្នែកតំណងតាមរយៈលេខទូរស័ព្ទយើងដាក់ caption ខាងលើឬក៏អាចអញ្ជើញមកដល់ទីតាំងហាងផ្ទាល់ដែលមានទីតាំងនៅក្នុងបរិយាកាសថ្មីចការដងគម្រោងទី1ផ្លូវលេខ 92A ផ្លូវលេខ7ទីតាំងគឺនៅក្នុងផ្លូវធំផ្លូវចូលក្នុងទីក្លោងធីវរៃតែម្ដងទីតាំងគឺងាយស្រួលរកខ្លាំងមែនតើហើយសម្រាប់បងប្អូន
ដែលគាត់មានបញ្ហាពាក់ព័ន្ធនឹងបញ្ហាស្បែកមុខណាមិនថាមុខមុនមុខជាំអាចជ្រួយជ្រួយសាច់ដុះគេថាគឺយើងមានតម្លៃព្យាបាលជាកញ្ចប់ជូនជាពិសេសអ្នកដែលគាត់មានបញ្ហាមុខមុនគេថាមុនគ្រប់ប្រភេទតែម្ដងមិនថាមុនកប់មុនខ្ទុះមុនអត់មូនមុនដោយសារយើងប្រើប្រាស់ផលិតផលខុសគេថាក៏យើងមានតម្លៃជាកញ្ចប់ជូនសម្រាប់តម្លៃជាកញ្ចប់ហើយយើងមានការបញ្ចុះតម្លៃលើនឹងជូន 30% សម្រាប់ខែ2ហ្នឹងសម្រាប់បងប្អូននៅគាត់ម្ដងហាងនឹងធ្វើការ check in និយាយថាសម្រាប់បងប្អូននៅគាត់អស់ចំណឺចិត្តក្នុងការប្រើប្រាស់ផលិតផលគាត់ប្រើហើយខ្ញុំនិយាយថាអ្នកដែលគាត់មានប្រភេទមុនរ៉ាំរ៉ៃមុនពេញមុខអីចឹងណាខ្ញុំនិយាយថាគាត់អស់ចំណឺចិត្តក្នុងការប្រើប្រាស់ផលិតផលអីចឹងគាត់អាចជឿជ្រើសសេវាកម្មព្យាបាលដោយប្រើម៉ាស៊ីនបែនសម្រាប់ការព្យាបាលនៅកន្លែងយើងហ្នឹងគឺយើងព្យាបាលទាំងមុននិងស្នាមជូនគាត់តែម្ដងសម្រាប់តម្លៃជាកញ្ចប់ណាហើយសម្រាប់បងប្អូននៅគាត់មានបញ្ហាមុខជាំអាចរួយមិនថាអាចរួយជ្រៅអាចរួយរាក់មិនថាជាំដោយសារកម្ដៅថ្ងៃឬក៏ជាំដោយសារការប្រើប្រាស់ផលិតផលខុសនិយាយទៅគឺយើងមានកញ្ចប់ព្យាបាលដោយ laser ដូចគ្នាហើយសម្រាប់កញ្ចប់ព្យាបាលមុខគឺយើងបញ្ចុះតម្លៃជូនដល់ទៅ 30% សម្រាប់បងប្អូននៅគាត់ជើញមកដល់ហាងធ្វើការ check in យើងបានទទួលការ discount 30% ភ្លាមភ្លាមតែម្ដងសម្រាប់បងប្អូនដែលគាត់ចង់បានឃ្លៀកម៉ត់បាត់បញ្ហាដុំពកតួលបាត់បញ្ហាការដុសរោមឃ្លៀកនិយាយទៅគឺយើងអាចជ្រើសរើសចាប់សេវាកម្មបាញ់ជំនួសរោមបានណាសម្រាប់សេវាកម្មបាញ់ជំនួសរោមនេះគឺធានាសុខភាពអត់មានការឈឺចាប់ហើយគុណភាព 100% តែម្ដងនិយាយទៅយើងឃើញសុខភាពតាំងពីលើកទី1ដែលយើងធ្វើការបាញ់តើសម្រាប់បងប្អូននៅគាត់មានចម្ងល់ណាមួយពាក់ព័ន្ធនឹងបញ្ហាសម្ផស្សឬក៏បញ្ហាជំងឺរោមឬក៏បញ្ហាសម្រាប់រៀងក៏ដែរអ៊ីនបោកមកភេកបែនឬក៏គាត់អាចជឿទៅតាមហាងផ្ទាល់តែមានទីតាំងនៅក្នុងបរិយាកាសធម្មជាតិដងគម្រោងទី1កាលិកាសភីអេ7ពីតើសម្រាប់បងប្អូននៅគាត់ចាប់អារម្មណ៍គឺចាប់ស្វាកម្មជំងឺរោមសិនគាត់គាត់ខ្លាចឈឺចាប់ឬខ្លាចប៉ះពាល់សុខភាពអីហ្នឹងក៏ចង់និយាយថាប្រចាំមានការបារម្ភនៅគឺយើងត្រូវជួយសុខភាព 100% តែម្ដងហើយសម្រាប់គឺចាប់សេវាកម្មបានជំងឺរោមគ្រីនេះគឺយើងជួយត្រឹមតែមកចាប់សេវាកម្មនេះគឺយើងធានាថាយើងបាញ់តោះតែរោមគ្រីគាត់នោះគឺលេងដោះតែម្ដងជាធម្មតាគឺយើងបាញ់គឺអត់ដូចគ្នាអ្នកខ្លះយើងត្រូវបាញ់ចំនួនតា5 6ដងគាត់លេងដោះឲ្យអ្នកខ្លះអ្នកដែលមានគល់រោមជ្រៅរោមគាត់ខ្រែអីចឹងគឺយើងត្រូវការច្នៃពេលវេលាបាញ់យ៉ាងពេលច្រើនដង8ដងឬក៏10ដងហើយអ្នកខ្លះទៀតគាត់មានប្រភេទគល់រោមគាត់រាក់ឬក៏រោមគាត់រៀងស្ដើងអីចឹងគឺយើងអាចបាញ់ឆ្លាក់តា5 6ដងគឺរោមគាត់លេងដោះឲ្យអីចឹង
សម្រាប់តម្លៃជាកញ្ចប់នេះគឺយើងអត់អាចគិតចំនួនដងជូនគាត់បានទេគឺយើងជឿមកកញ្ចប់នោះគឺគ្រាន់ថាយើងធានាលើការបាញ់តតែរោមគាត់នោះគឺលេងដោះតែម្ដងហើយសម្រាប់សេវាកម្មបាញ់ចម្រុះរោមនោះគឺយើងមានការបញ្ចុះតម្លៃ 50% សម្រាប់បងប្អូននឹងគាត់អញ្ជើញមកទីតាំងហាងនឹងធ្វើការ check in គឺយើងបញ្ចុះតម្លៃ 50% ជូនភ្លាមៗតែម្ដងគឺតើសម្រាប់អ្នកដែលគាត់មានបញ្ហាឃ្លៀកថាឃ្លៀកមានដំពកទទួលដោយសារយើងដោះហុំឃ្លៀកឬក៏យើងកោហុំឃ្លៀកឬក៏យើងបកហុំឃ្លៀកនិយាយទៅបើសិនជាបងប្អូនមានបញ្ហាអស់ទាំងហ្នឹងគឺយើងមិនធ្វើការជំរុញរោមគឺវាជួយកាត់បន្ថយនិយាយថាកាត់បន្ថយបានរហូតដល់80-90%តែម្ដងនិយាយថាគឺធ្វើឃ្លៀកយើងហ្នឹងម៉ត់រៀបស្មើបាត់បញ្ហាពកទទួលដែលមាននៅលើឃ្លៀកហើយសម្រាប់បងប្អូនគាត់មានបញ្ហាឃ្លៀកខ្មៅអីហ្នឹងក៏យើងមានកញ្ចក់បាញ់ឃ្លៀកខ្មៅផ្សេងទៀតដែរសម្រាប់ laser ឃ្លៀកសគឺយើងមានការបញ្ចុះតម្លៃជូន 50% ដូចគ្នាគឺតម្លៃគឺនៅសល់ត្រឹមតែ $50មិនថាបញ្ចប់បាញ់ឃ្លៀកសឬក៏បញ្ចប់សេវាកម្មបាញ់ជំរុញរោមនិយាយទៅសម្រាប់បញ្ចប់សេវាកម្មជំរុញរោមឃ្លៀកគឺយើងចុះតម្លៃ 50% ហ្នឹងគឺតម្លៃនៅសល់តែ $50អញ្ចឹងសម្រាប់$50ហ្នឹងក៏យើងបាញ់ជូនគាត់កោតទៅរោមគាត់ហ្នឹងគឺលេងដោះតែម្ដងអញ្ចឹងអាចបាញ់ចន្លោះពី6ដង8ដងឬក៏10ដងទៅតាមប្រភេទគោលរោមអតិជនអញ្ចឹងណាដោយសារការជំរុញដោយសារការជំរុញរោមយើងអាចកំណត់ចំនួនដងជូនគាត់បានទេដោយសារគោលរោមអតិជនគឺខុសគ្នាអ្នកខ្លះគឺគាត់ចង់និយាយថាគាត់មានគោលរោមជ្រៅអញ្ចឹងត្រូវការចំណាយពេលវេលាបាញ់ក៏រៀងយូរឬក៏ច្រើនដងហើយអ្នកដែលគាត់មានប្រភេទគោលរោមរាក់ឬក៏ស្ដាងគឺយើងត្រូវចំណាយពេលបាញ់ក៏តិចដងជាងអ្នកដែលគាត់មានគោលរោមជ្រៅណាមែនមួយទីទៅI don't know.
ដឹងជិះជុំ